សូមក្រាបថ្វាយបង្គំព្រះធរានធរៈគ្រប់ព្រះអង្គជាទីសក្ការៈសម្តេចឯកឧត្តមលោកជំទាវឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីសម្តេចឯកឧត្តមលោកជំទាវសមាជិកសមាជិការដ្ឋសភាព្រឹទ្ធសភារដ្ឋសភានិងរាជរដ្ឋាភិបាលឯកឧត្តមលោកជំទាវប្រធិជាលោកតាលោកយាយលោកគ្រូអ្នកគ្រូគួយគួយសាសានុសិស្សជាទីស្រឡាញ់រាប់អានបងប្អូនជនរួមជាតិជាទីគោរពស្នេហាក្នុងឱកាសដ៏មហោឡារឹកនៃបវេសនកាលឆ្នាំសិក្សាថ្មី 2018-2019 នេះទូព្រះបង្គំខ្ញុំប្រកាសណាខ្ញុំក្នុងនាមរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាសូមសម្ដែងនៅក្តីសោមនស្សរីករាយយ៉ាងក្រៃលែងនឹងសូមចូលរួមប្រកបដោយភាពស្និទ្ធស្នាលជាមួយបងប្អូនជនរួមជាតិស្របពេលដែលឆ្នាំ2018ជាខួបទី20នៃការបង្រួបបង្រួមជាតិការរក្សាបានសន្តិភាពពេញលេញជូនប្រទេសជាតិនិងការអភិវឌ្ឍលើគ្រប់វិស័យថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2018នេះជាថ្ងៃដ៏មានអត្ថន័យយ៉ាងជ្រាលជ្រៅបំផុតសម្រាប់របស់ក្មួយក្មួយជាសិស្សានុសិស្សចំណេះដឹងទូទៅទាំងអស់ដែលជាកុលបុត្រកុលធីតាជាទីស្រឡាញ់របស់យើងគ្រប់គ្រប់គ្នាមានឱកាសទទួលបាននូវការអប់រំឱកាសក្នុងការបន្តការសិក្សារៀនសូត្រនិងជាថ្ងៃចាប់ផ្ដើមនៃជីវិតសិក្សាដំបូងរបស់កុមារតូចៗដែលទើបនឹងដល់អាយុត្រូវចូលរៀនត្រូវចូលសាលារៀននៅពេលកន្លងមករាជរដ្ឋាភិបាលកម្ពុជាបានវិនិយោគយ៉ាងសន្ធឹកសន្ធាប់លើវិស័យអប់រំក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធអប់រំនៅទូទាំងប្រទេសការយកចិត្តទុកដាក់ដល់សិស្សជួបការលំបាកការលើកកម្ពស់លក្ខខណ្ឌការងារនិងលក្ខខណ្ឌរស់នៅរបស់គ្រូបង្រៀនជាបន្តបន្ទាប់ឆ្លៀតក្នុងឱកាសនេះតាមនាមរាជរដ្ឋាភិបាលនឹងតាមនាមខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនចំពោះលោកគ្រូអ្នកគ្រូបង្រៀនទាំងអស់នៅទូទាំងប្រទេសដែលបានខិតខំលះបង់កម្លាំងកាយប្រាជ្ញាស្មារតីបង្ហាត់បង្រៀនសិស្សឲ្យទទួលបានចំណេះដឹងជំនាញសិលធម៌និងកាយសម្បទារឹងមាំដើម្បីក្លាយទៅជាពលរដ្ឋល្អដែលជាសសរទ្រូងដ៏រឹងមាំក្នុងការអភិវឌ្ឍប្រទេសជាតិឲ្យសម្បូររុងរឿងជាមួយគ្នានេះការចូលរួមរបស់មាតាបិតាអ្នកអាណាព្យាបាលសិស្សអាជ្ញាធរដែនដីនិងដៃគូអភិវឌ្ឍទាំងអស់ក៏ជាកម្លាំងសរុបមួយជួយដល់ការអភិវឌ្ឍវិស័យអប់រំនៅកម្ពុជាឲ្យមានដំណើរការយ៉ាងរលូននិងទទួលបានជោគជ័យគួរជាទីមោទនៈក្នុងរយៈពេលកន្លងបងនេះជួនរួមជាតិជាទីស្នេហាក្នុងអាណត្តិទី6នេះខ្ញុំប្រកាសណាខ្ញុំបានដាក់ចេញយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4ដែលបានចាត់ទុកការអភិវឌ្ឍធនធានមនុស្សជាអាទិភាពទី1នឹងប្រាជ្ញាសម្រេចឲ្យបាននៅមុំទី1ស្ដីពីការពង្រឹងគុណភាពអប់រំវិទ្យាសាស្ត្រ
និងបច្ចេកវិទ្យាស្របពេលជាមួយគ្នាដែលការអប់រំនៅកម្ពុជាបានធ្វើមូលដ្ឋាននីយកម្មគោលដៅអភិវឌ្ឍប្រកបដោយចីរភាពស្តីពីការអប់រំឆ្នាំ2030ឆ្ពោះទៅធានាឲ្យការអប់រំមានគុណភាពប្រកបដោយសមធម៌បរិយាបន្ននិងលើកកម្ពស់ឱកាសក្នុងការសិក្សាពេញមួយជីវិតសម្រាប់ទាំងអស់គ្នាក្នុងយុគសម័យសេដ្ឋកិច្ចពុទ្ធិនិងបច្ចេកវិទ្យាព័ត៌មាននាពេលបច្ចុប្បន្ននិងទៅអនាគតធនធានមនុស្សដែលមានចំណេះដឹងចំណេះធ្វើទូលំទូលាយមានភាពច្នៃប្រឌិតខ្ពស់និងមានជំនាញច្បាស់លាស់កាន់តែមានសារៈសំខាន់ក្នុងការបង្កើនឧត្តមភាពប្រកួតប្រជែងរបស់ប្រទេសជាតិជាពិសេសក្នុងស្ថានភាពដែលកម្ពុជាប្រឹងរស់ងើបឈរឡើងដើម្បីការពារឯករាជ្យអធិបតេយ្យនិងសន្តិភាពរបស់ប្រទេសព្រះរាជាណាចក្រកម្ពុជាមានចក្ខុវិស័យច្បាស់លាស់ក្នុងការបណ្ដុះបណ្ដាលមូលធនមនុស្សឆ្ពោះទៅកាន់សង្គមពុទ្ធិនិងវិបុលភាពដែលប្រជាពលរដ្ឋមានចំណេះដឹងមានវប្បធម៌ជ្រៅជ្រះមានផលិតភាពនិងមានភាពប្រកួតប្រជែងខ្ពស់ឆ្លើយតបយ៉ាងសមស្របនិងតាន់ពេលវេលាទៅនឹងគោលនយោបាយអភិវឌ្ឍសេដ្ឋកិច្ចសង្គមរបស់រាជរដ្ឋាភិបាលកម្ពុជាជាពិសេសការប្រែក្លាយពីប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតទាបទៅជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់នាឆ្នាំ2030និងក្លាយទៅជាប្រទេសមានប្រាក់ចំណូលខ្ពស់នាឆ្នាំ2050ក្នុងស្មារតីនេះដើម្បីធានាឲ្យការអប់រំមានគុណភាពប្រកបដោយសមធម៌បរិយាបន្ននឹងលើកកម្ពស់ឱកាសក្នុងការសិក្សាពេញមួយជីវិតសម្រាប់ទាំងអស់គ្នាទូលប្រមគុំខ្ញុំប្រកាសណាខ្ញុំសូមអំពាវនាវដូចតទៅទី1ក្រសួងអប់រំយុវជននិងកីឡានិងស្ថាប័នពាក់ព័ន្ធត្រូវពិនិត្យឡើងវិញគោលនយោបាយក្របខណ្ឌច្បាប់បទកថាននិងយន្តការចាំបាច់ដើម្បីដឹកនាំគ្រប់គ្រងនិងអនុវត្តឲ្យមានប្រសិទ្ធភាពនិងធានាបាននៅលទ្ធភាពទទួលបានការអប់រំប្រកបដោយគុណភាពសមធម៌និងបរិយាបន្នសម្រាប់សិស្សានុសិស្សគ្រប់រូបនិងស្របទៅតាមបរិយាបរិការថ្មីនៃគោលដៅអភិវឌ្ឍប្រកបដោយចីរភាពទី2គ្រឹះស្ថានសិក្សាគ្រប់រូបភាពរួមទាំងវត្តអារាមត្រូវធានាលទ្ធភាពក្នុងការផ្តល់ការអប់រំពេញលិញនិងមានគុណភាពដោយត្រូវបង្កើនការផ្សព្វផ្សាយនិងធ្វើយុទ្ធនាការប្រមូលកុមារចូលរៀនរៀបចំនិងជួសជុលបន្ទប់សង្ហារឹមតុកៅអីក្តារខៀនទ្វារបង្អួចបង្គន់អនាម័យកន្លែងលាងសម្អាតដៃនិងបរិការនានាដើម្បីធានាថាសាលារៀនមានបរិស្ថានសិក្សាស្អាតអនាម័យប្រកបដោយនិរន្តរភាពនិងផាសុកភាពសាលារៀនត្រូវត្រៀមលក្ខណៈតាមគ្រប់រូបភាពក្នុងករណីមានវិធានសាស្ត្រ
ដូចជាអាកាសធាតុក្តៅហួតហែងទឹកចំនួនខ្យល់កន្ត្រាក់ឡាក់សាលារៀនទាំងអស់ត្រូវធានារយៈពេលនៃការរៀននិងបង្រៀនឲ្យបានពេញលេញស្របតាមកម្មវិធីសិក្សាដែលបានកំណត់ចំពោះសាលារៀនដែលមានអនុវត្តកម្មវិធីនានាត្រូវខិតខំបង្កើនប្រសិទ្ធភាពនិងភាពស័ក្តិសិទ្ធិក្នុងការអនុវត្តដូចជាការផ្ដល់អាហារូបករណ៍ដល់សិស្សជួបការលំបាកការផ្ដល់អាហារពេលព្រឹកឬអាហារថ្ងៃត្រង់ឡាក់ទី3លោកគ្រូអ្នកគ្រូទាំងអស់ត្រូវខិតខំប្រឹងប្រែងអភិវឌ្ឍសមត្ថភាពខ្លួនបន្ថែមទៀតទាំងផ្នែកចំណេះដឹងនិងវិធីសាស្ត្របង្រៀនរួមទាំងបច្ចេកវិទ្យាព័ត៌មានភាសាបរទេសដើម្បីយកចំណេះដឹងថ្មីថ្មីមកបង្ហាត់បង្រៀនសិស្សបន្តទៀតទី4ក្មួយក្មួយជាសិស្សានុសិស្សនិងយុវជនយុវនារីទាំងអស់ត្រូវខិតខំរៀនសូត្រឲ្យជាប់ជួនព្រមទាំងចូលរួមគ្រប់សកម្មភាពនានាដើម្បីគាំទ្រដំណើរការអភិវឌ្ឍសាលារៀននិងសង្គមជាតិរបស់យើងជាងនេះទៀតក្មួយក្មួយសិស្សានុសិស្សទាំងអស់ត្រូវចងចាំថាបើយើងស្រឡាញ់ខ្លួនយើងស្រឡាញ់ឪពុកម្ដាយនិងស្រឡាញ់អនាគតរុងរឿងក្មួយក្មួយត្រូវនៅឲ្យឆ្ងាយពីគ្រឿងញៀនអំពើអបាយមុខផ្សេងផ្សេងនិងអំពើអសកម្មនានាទី5មាតាបិតាអ្នកអាណាព្យាបាលសិស្សនិងសហគមន៍ត្រូវរួមចំណែកឲ្យបានខ្លាំងក្លាថែមទៀតប្រកបដោយនិរន្តរភាពក្នុងការជួយអប់រំកូនចៅទាំងផ្នែកសុខភាពចំណេះដឹងនិងសីលធម៌ទី6អញ្ញាធម៌ដែនដីគ្រប់លំដាប់ថ្នាក់ត្រូវយកចិត្តទុកដាក់ចូលរួមគាំទ្រឲ្យបានខ្លាំងក្លាបន្ថែមទៀតក្នុងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនិងការគាំទ្រផ្សេងៗទៀតតាមគ្រប់លទ្ធភាពព្រមទាំងជំរុញសិស្សនិងយុវជនដែលមិនបានរៀនសូត្រឬបោះបង់ការសិក្សាឲ្យមានឱកាសទទួលបានការរៀនសូត្រជាថ្មីជាពិសេសត្រូវខិតខំបកលក្ខណៈងាយស្រួលដល់សិស្សនិងយុវជនដែលមានពិការភាពឲ្យទទួលបានលទ្ធភាពក្នុងការសិក្សារៀនសូត្រទី7ប្រព័ន្ធផ្សព្វផ្សាយទាំងអស់រួមមានវិទ្យុទូរទស្សន៍សារព័ត៌មានទស្សនាវដ្តីប្រតិបត្តិព័ត៌មានរបស់រដ្ឋនិងឯកជនសូមជួយផ្សព្វផ្សាយនិងបញ្ជាក់ឲ្យបានកាន់តែទូលំទូលាយអំពីសារៈសំខាន់នៃការអប់រំព្រមទាំងអំពាវនាវដល់មាតាបិតាឬអាណាព្យាបាលសិស្សឲ្យនាំកូនដល់អាយុមកចុះឈ្មោះចូលរៀនបានគ្រប់គ្នាទី8ដៃគូអភិវឌ្ឍនិងអង្គការមិនមែនរដ្ឋាភិបាលត្រូវបង្កើនកិច្ចសហការនិងពង្រឹងភាពជាដៃគូកាន់តែខ្លាំងថែមទៀតក្នុងការជួយឧបត្ថម្ភគាំទ្រដល់កម្មវិធីអប់រំនានាជាពិសេសនៅកន្លែង
ដែលសេវាអប់រំពិបាកទៅដល់ឬក្រុមសិស្សជួបការលំបាកជាថ្មីម្ដងទៀតទូព្រះបង្គំខ្ញុំបកណាខ្ញុំសូមថ្លែងអំណរគុណដល់គ្រប់ក្រសួងស្ថាប័នអង្គការជាតិអន្តរជាតិដៃគូអភិវឌ្ឍន៍អាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់សប្បុរសជននានាព្រះសង្ឃចាស់ព្រឹទ្ធាចារ្យបព្វជិតសាសនានិងប្រជាពលរដ្ឋទាំងអស់ដែលបានកំពុងជួយឧបត្ថម្ភគាំទ្រយ៉ាងសកម្មដល់ការងារអប់រំនាពេលកន្លងមកទូព្រះបង្គំខ្ញុំប្រកាសណាខ្ញុំសង្ឃឹមថាបវេសនកាលឆ្នាំសិក្សា 2018-2019 នឹងបន្តដាស់ស្មារតីយើងទាំងអស់គ្នាឲ្យចូលរួមលើកកម្ពស់ការអប់រំនៅកម្ពុជាកាន់តែសកម្មនិងរស់រវើកថែមទៀតជាទីបញ្ចប់ទូព្រះបង្គំខ្ញុំប្រកាសណាខ្ញុំសូមថ្វាយពរនិងប្រគេនពរសម្តេចព្រះសង្ឃរាជព្រះថេរានុរៈគ្រប់ព្រះអង្គនិងជូនពរបងប្អូនជនរួមជាតិសម្តេចឯកឧត្តមលោកជំទាវលោកលោកស្រីសាស្ត្រាចារ្យលោកគ្រូអ្នកគ្រូបុគ្គលិកអប់រំព្រមទាំងក្មួយក្មួយជាទីស្រឡាញ់ទាំងអស់សូមប្រកបដោយពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំ3ឃ្លៀងឃ្លាឡើយសូមអរប្រគុណសូមអរគុណ